មកឆាផ្សិតមួយខ្ញុំអរគ្នាផ្សិតនឹងផ្សិតឯគេខ្ញុំមកសើស្គាល់អ្នកអរគ្នាបើសិនអ្នកអរគ្នាស្គាល់កុំភ្លេចជួយ comment ប្រាប់ខ្ញុំផងព្រោះយើងលាងផ្សិតឲ្យស្អាតទៅថ្ងៃនេះយើងមានកិត្តិយសបានប្រុសស្អាតមកធ្វើម្ហូបឲ្យញ៉ាំប៉ុន្តែនេះគាត់នៅសាច់បែបម្រះព្រៅជាមួយនឹងធ្វើម្ហូបវិញអ្នកទាំងអស់គ្នាគឺដំបូងឡើយយើងចាប់ផ្ដើមដាំខ្ទឹមមកដាំខ្ទឹមហើយបន្ទាប់មកយើងច្រាំខ្ទឹមមកដូចតែគេធ្វើម្ហូបដូចតែគេដូចឯងនឹងឯងក្រឹមមកថាដល់វគ្គកូនពៅខ្ញុំគេចាប់ផ្ដើមឃ្លានបាយមកយំលួងយើងញ៉ាំបាយហ្នឹងនិយាយពីថាលួងអញ្ចឹងធ្វើគួរឲ្យស្រឡាញ់ហ្មងខ្ជូតដោយសារកូនឃ្លានពេកធ្វើអីលេបបាយកូនសិនតែពីលេបបាយហើយចាប់ផ្ដើមមកប្រតិបត្តិការរបស់យើងម្ដងទៀតដំបូងយើងដាក់ថាក្តៅហើយដាក់ខ្លាញ់មកអ្នកអរគ្នាបន្ទាប់ហើយយើងដាក់ខ្ទឹមដែលយើងច្រាំចូលលេងឲ្យឈ្ងុយឲ្យគ្រឿងក្រហមអញ្ចឹងណាតែមកយើងចាក់ផ្សិតចូលឆាត្រឡប់ចុះឡើងសម្រាប់រសជាតិធ្វើតាមចំណង់ចំណូលចិត្តរបស់យើងគ្រប់គ្នាទៅមានអីទេក្រៅពីអំបិលស្ករប៊ីចេងនៅថ្ងៃហ្នឹងខាងក្រៅសតុំរហូតមេឃអត់បើថ្ងៃសោះឥឡូវម្ហូបរបស់យើងឆ្អិនហើយយើងចាប់ផ្ដើមបន្ថែមម្រះព្រៅដើម្បីឲ្យវាឈ្ងុយហើយនៅគឺជាម្ហូបដែលញ៉ាំដូចដាក់ចានហើយមិនដែរអ្នកអរគ្នាទៅនងអត់បើសិនជាជួយចុចវីដេអូកុំភ្លេច like share ហើយនិង follow ផងណាអ្នកអរគ្នាបាយបាយ